ញ់ទៅនឹងបងនឹងគូខ្ញុំមិនមែនឈរលក់ខ្លួនចាំស្មៅទេបងបាទហើយបើសិនខ្ញុំឈរលក់ខ្លួនខ្ញុំឈរតែឯងឆាយហើយបាទចាប៉ុន្តែអានេះគាត់ឃើញប្រុសប្រុសណាប៉ុណ្ណឹងហើយគាត់ជប់លើម៉ូតូមកពីរនាក់មកស្ទាបក្រួយMr. T-Ra and two, Mr. Hui Hui in Cambodia.